ស្លាកែពីសូមស្វាគមន៍អ្នកទាំងអស់គ្នាបាទថ្ងៃនេះគឺស្លាកែពីនឹងបង្ហាញអំពីគន្លឹះខ្លះៗជូនអ្នកទាំងអស់គ្នាដើម្បីដឹងឬក៏របៀបរកចម្លើយនៅក្នុងវិញ្ញាសាថ្ងៃនេះគឺស្លាកែពីយកវិញ្ញាសាថ្មីយកបង្ហាញជូនអ្នកទាំងអស់គ្នាតែម្ដងណាគឺទៅតែនឹងចេញគឺថ្ងៃទី10ខែ6 2017នៅប្រទេសគេណាគេទៅតែប្រឡងហើយអញ្ចឹងទោះបីជាមិនបានបកស្រាយឬក៏បកប្រែពាក្យទាំងអស់ក៏ដោយប៉ុន្តែស្លាកែពីនឹងបង្ហាញជូនកលឹះខ្លះៗជូនអ្នកទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នាត្រៀមប្រឡងនាពេលខាងមុខឆាប់ៗនេះណាម្លងតែមួយថ្ងៃទៀតទេគឺថ្ងៃប្រឡងថ្ងៃទី24 25ខែ6 2017នេះឥឡូវយើងទៅមើលវិញ្ញាសាណាខ្លីៗទាំងអស់គ្នាឥឡូវយើងមើលត្រុសៗបន្តិចៗណាអញ្ចឹងយើងវិញ្ញាសាពេលដែលប្រឡងគឺមាន50សំណួរណាអញ្ចឹងមានន័យថាវិញ្ញាសាណាវិញ្ញាសាអានគឺ25ហើយវិញ្ញាសាស្ដាប់25បូកចូលគ្នាគឺ50សំណួរអញ្ចឹងទោះបីវាចេញមកបែបមិនក៏ដោយណាយើងត្រូវមើលខាងលើនេះណាដំបូងគឺចេញវិញ្ញាសាអានមុនណាដើម្បីឲ្យយើងធ្វើគឺ25សំណួរហ្នឹងណាអញ្ចឹងវាចេញជួនកាលវាចេញជាពពេញចន្លោះមុនឬក៏អត្ថបទមុនជួនកាលវាចេញជារូបភាពអញ្ចឹងមុនណាហ្នឹងអត់ទៀងទេអញ្ចឹងនេះឥឡូវយើងមើលខាងលើមិនខ្វល់ឥឡូវសំខាន់គឺយើងមើលទ្រុសៗខ្លីៗមើលកន្លែងចំណុចខ្លីៗណាដើម្បីយើងដឹងចម្លើយណាកុំឲ្យខាតពេលច្រើនណាឥឡូវយើងមុននឹងយើងមើលក្នុងរូបភាពនេះយើងត្រូវមើលលេខនេះយើងត្រូវមើលលេខមើលខាងលើនេះណាលេខ1តែគេដាក់សំណួរទី1ទី2ទី3ទី4ទី5មកក្រោមរហូតចឹងទៅណាចឹងយើងត្រូវមើលកន្លែងយកគេនេះណាសំណួរគេចង់បានអីចឹងសំណួរគេសួរថាតើមនុស្សនេះឈ្មោះអីណាចឹងគេសួរឈ្មោះអីយើងមើលតែឈ្មោះគាត់ទៅបានហើយណាយើងមិនចាំផ្ទៀងមើលច្រើនទេចឹងនេះសំញងគឺឈ្មោះចឹងឈ្មោះរបស់គាត់គឺគីមមីនជូចឹងចម្លើយមួយណាណាចឹងយើងមើលចម្លើយរបស់គាត់ទៅគឺគីមមីនជូគឺចម្លើយលេខ2នេះឥឡូវយើងមើលបន្តទៀតយើងមើលខាងក្រោមនេះយើងមើលខាងក្រោមដូចគ្នាតែយើងមើលតាមតិចតិចគឺយើងដឹងហើយណាចឹងវាថាឡើងក្រុងនេះទៅកន្លែងណាចឹងឡើងក្រុងទៅកន្លែងណាគេថាចេញពីសេអ៊ូលទៅពូសាននេះណាចឹងចម្លើយគឺលេខ1ហ្នឹងឯណាពូសានពុយដាក់សេអ៊ូលចឹងមានថាទីក្រុងឡើងក្រុងគឺនៅសេអ៊ូលនេះប៉ុន្តែគាត់ទៅពូសានចឹងទៅណាឥឡូវយើងទៅមើលបន្តទៀតគឺខាងក្រោមនេះគេឲ្យយើងបញ្យល់ត្រឹមត្រូវណានៅអំពីសម្បត្តិឆ្នាំណាចឹងមានថាអានឹងយើងមើលទៅគឺយើងទៀងទៅយកណាត្រូវយកចម្លើយទៅទៀងទៅណាមួយណាដែលគេនិយាយត្រូវនៅក្នុងអត្ថបទហ្នឹងគឺនឹងជាចម្លើយរបស់គេណាអូខេឥឡូវយើងមើលខាងក្រោមទៀតណាអានឹងដោយសារតែមិនបង្ហាញជូនទេណាគឺអ្នកទាំងអស់គ្នាគាត់ដឹងរបៀបរំតិចតិចទៅដឹងហើយណាអូខេចឹងយើងមើលមកត្រុសទៅដឹងហើយណាឥឡូវយើងមើលខាងក្រោមទៀតហើយនេះក៏ដូចគ្នាទេណាគឺយើងមើលនៅក្នុងខាងលើនេះគេឲ្យយើងរកត្រឹមត្រូវទៀតហើយណាបញ្យល់ត្រឹមត្រូវអញ្ចឹងយើងយកអានឹងទៅទៀងទៅទៀងទៅអានឹងត្រូវនឹងអត្ថបទក្នុងអត្ថបទគេនិយាយគឺនឹងជាចម្លើយត្រឹមត្រូវណាឥឡូវយើងមើលខាងក្រោមទៀតបាទយើងមើលខាងក្រោមក៏ដូចគ្នាគេរកអ្វីបញ្យល់ដែលត្រឹមត្រូវយើងដឹងហើយគឺបញ្យល់ដែលត្រឹមត្រូវយើងត្រឹមត្រូវយើងរកអ្វីដែលត្រឹមត្រូវឲ្យគេទៅណាយើងមើលកន្លែងនេះគឺនេះខ្យងខ្ជូនគឺមធ្យមចាំមានតែមធ្យមគឺយើងរកមធ្យមឲ្យគេទៅហើយយើងយកទៀងអានឹងទៅណាដែលត្រូវនឹងអាទាំងអស់ហ្នឹងណាណាដែលត្រូវទៅគឺគឺត្រឹមត្រូវហើយណាឥឡូវយើងមើលដូចជាពាក្យអីហ្នឹងអញ្ចឹងណាមានថា7ណា70000វ៉ុនគិតណាមានថាគិតពី70000វ៉ុនយ៉ាងនេះ to Ponchero ណាចាក់តិចឥឡូវយើងមើលនេះណាទៀងអាហ្នឹងមកជុំណាគេនិយាយមកជុំគេមិននិយាយទៀបទេណាអូខេត្រូវចាំនេះដូចគ្នាទេយើងទៀងទៅណាមួយណាដែលយើងគិតថាត្រឹមត្រូវហ្នឹងហើយណាទៀងតែផ្លែទៅដឹងហើយអញ្ចឹងមិនបានទៀងទេណាគេឥឡូវយើងមើលលេខ6ដូចគ្នាទេណាយើងមើលពេញចន្លោះចូលដល់ពេញចន្លោះយើងមើលអូអានេះយើងមើលតែមកផ្លេចផ្លេចហ្នឹងថាគេរកអ្វីដែលយើងយល់ថាត្រឹមត្រូវជាងគេណាអញ្ចឹងមានន័យថាយើងមើលនៅស្រុកកំណើតរបស់ខ្ញុំគឺមានប្រជាជនណាស្ងាត់ជាងទៅណាស្ងាត់ជាងទីក្រុងសេអ៊ូលចឹងទៅណាហើយគឺដោយសារតែខ្ញុំមកទីក្រុងសេអ៊ូលដំបូងគឺមានការភ្ញាក់ផ្អើលនេះណាដោយសារឃើញដោយសារមានមនុស្សយ៉ាងទៅនេះមិនអសដោយសារតែមានមនុស្សច្រើនណាស់យ៉ាងទៅណានឹងយើងទៀងតំផ្លែផ្លែចឹងទៅណាអាហ្នឹងដូចអាហ្នឹងទេយើងយកទៅទៀងមួយមួយទៅយើងដឹងហើយណា យើងផ្ទៀងមើលយើងដឹងហើយលេខ1ហ្នឹងដឹងខុសឡើយណាលេខ2ហ្នឹងខុសឡើយណាលេខ3ហ្នឹងខុសឡើយណាលេខ4ហ្នឹងខុសឡើយណាយើងត្រូវដឹងថាហើយក៏ត្រូវដឹងថាលេខ1ដូចថាឧទាហរណ៍ទី1ខុសទី2ខុសទី6ត្រូវអញ្ចឹងណាយើងត្រូវដឹងថាត្រូវយ៉ាងម៉េចហើយដឹងអញ្ចឹងណាដឹងក៏យរមកជុំយើងមើលទៅណានេះគឺទៀបទៀតហើយនេះទៀបទៀតហើយនេះអានេះខ្ពស់ណាគេអញ្ចឹងមួយណាជាចម្លើយនេះត្រឹមត្រូវឥឡូវយើងមើលបន្តទៀតអានេះវាពេញចន្លោះដូចគ្នាទេអញ្ចឹងដដែលទេណាអញ្ចឹងគឺយើងមើលតែមិនត្រួសយកទៅទៀងទៅណាគេឲ្យយើងរកអ្វីដែលត្រឹមត្រូវជាងគេហ្នឹងយកពេញចន្លោះរបស់គេហ្នឹងណាយកអានហើយយកអានឹងទៅផ្ទៀងទៅមួយណាដែលគាត់និយាយថាត្រឹមត្រូវឬក្នុងអត្ថន័យរបស់គាត់និយាយចង់និយាយពីអីចឹងណាហើយក្នុងអត្ថបទយើងមើលអត្ថបទបន្តិចមើលយើងមើលអត្ថបទគឺគេឲ្យយើងអានពីថាអត្ថបទហ្នឹងគឺនិយាយពីអ្វីណាអញ្ចឹងនៅក្នុងនេះគឺនិយាយពីអីយើងមើលមកត្រុសមកខ្ញុំជាជនជាតិវៀតណាមណាក្នុងមួយខែគឺខ្ញុំបកប្រែក្នុងមួយខែគឺខ្ញុំបកប្រែនៅក្នុងនៅមជ្ឈមណ្ឌលជនបរទេសហ្នឹងគឺ2ដងអញ្ចឹងទៅណាហើយมันបានទទួលលុយទេណាហ្នឹងយើងទៀងតាមហ្នឹងទៅណាអញ្ចឹងយើងធ្វើការយកទៅទៀងហើយមួយណាដែលត្រឹមត្រូវនៅក្នុងហ្នឹងណាអញ្ចឹងអានេះដដែលទេគឺយើងរកណាគឺយើងឲ្យតែយើងមើលនៅក្នុងនេះណាឲ្យដឹងថាគេនិយាយពីអីណាអញ្ចឹងឲ្យដឹងថាក្នុងហ្នឹងគេនិយាយពីអីណាឥឡូវយើងមើលទីណាឥឡូវចូលដល់មើលអត្ថបទណាអត្ថបទយើងមើលត្រុសបន្តិចទៅដើម្បីដឹងចម្លើយអញ្ចឹងយកអានឹងទៅទៀងយកគុកមីនហ្នឹង4ណានេះអានេះមិនមែនយើងមើលពាក្យមិនមែនមានអត់នៅក្នុងហ្នឹងអត់មានទេណាឥឡូវយើងមើលលេខ2មើលលេខ2ឲ្យទ្វេសាក្រុមហ៊ុននេះយើងយកមើលទៀងអត់ត្រូវអត់ណាណាគឺមានរៀបចំការពារ4ណា4ករណីនៅក្នុងក្រុមហ៊ុនជាងយើងមើលរៀបចំ4ករណីក្នុងក្រុមហ៊ុនណានេះយើងមើលណាគឺមានគឺមញ៉ាន់កនកាងគោខ្យងសាន់ឆេអញ្ចឹងទៅណាគឺមាន4អញ្ចឹងនេះយើងមើលទៅដឹងហើយណាឥឡូវយើងមើលទី3គឺធនាគារណាធនាការនិយាយថាការពារធនាគារអញ្ចឹងវាអត់ត្រូវទេណានិយាយទៅបើកប្រាក់ខែមាន4ករណីដែរទៅអត់ត្រូវទេអញ្ចឹងគឺយើងមើលត្រុសយើងគឺត្រូវហើយណាយើងមើលដឹងហើយហើយហ្នឹងដូចគ្នាដែរយើងយកទៅផ្ទៀងដូចគ្នាព្រោះអីគេរកអ្វីដែលដូចជាងដូចដែលដូចខ្លឹមសារយើងស៊ូផ្ទៀងហ្នឹងយើងទៅណាដូចដែលក្នុងអត្ថន័យរបស់គេក្នុងខ្លឹមសារគេនិយាយហ្នឹងដូចនៅក្នុងនេះយើងមើលយករឿងឆលណេងប៉ាំងខ្យងខ្ចីផាំងថាផាំងប៉ប់របៀបការពារណារដូវក្តៅអញ្ចឹងយកទៅទៀងតិចទៅគឺយើងដឹងហើយណាអញ្ចឹងមើលដូចអាហ្នឹងអញ្ចឹងប្រហែលគ្នាទេណាគេព្រោះនេះគឺតែមួយទេនេះក៏តែមួយដែរណាគេគេថាតន័យគេខាងលើគេនិយាយណាគេសំណួរវាសួរដូចគ្នាទេណាឥឡូវយើងមើលខាងក្រោមមួយទៀតនេះគឺជាអត្ថបទចុងក្រោយណាមានថាយើងមើលនេះគឺគេឲ្យយើងនេះណាអានអត្ថបទខាងក្រោមហើយឆ្លើយសំណួរឆ្លើយសំណួរគឺយើងត្រូវមើលកន្លែងនេះណាចុងក្រោយនេះគឺយើងត្រូវមើលមួអត់សេតេហាន់គឺយមនីកាគេថាអត្ថបទនេះនិយាយពីអីអញ្ចឹងក្នុងនោះអត្ថបទនិយាយពីអីឥឡូវយើងមើលនេះស៊ូរ៉េគីប៉ូរីណាពេលរបស់សម្រាមនេះទៅណាអ៊ីលផាន់ស៊ូរ៉េឆេហ្វាយ៉ុងណាអញ្ចឹងយើងអានោះទៀងដូចគ្នាទេយើងយកទៅគឺយើងដឹងអានមកត្រុសទៅយើងមើលទៅមកត្រុសទៅយើងដឹងហើយណាហើយយើងមើលមួយទៀតគឺកាលណាមានសំណួរអញ្ចឹងគឺមានសំណួរមួយទៀតក្រោមហើយជាអត្ថបទតែមួយទេនេះដូចគ្នាណាយើងយកអានឹងទៅប៉ុន្តែយើងមើលក្នុងអត្ថបទដូចគ្នាប៉ុន្តែយើងត្រូវមើលសំណួរវាខុសគ្នាណាអញ្ចឹងគេថានេះរកអ្វីដែលដូចនឹងដូចខ្លឹមសារអត្ថបទអញ្ចឹងខ្លឹមសារទាំងមូលមកគេនិយាយចង់និយាយពីអីក៏ដោយទាំងមូលណាយើងយកទៅណាមួយណាដែលយើងគិតត្រឹមត្រូវណាមិញហ្នឹងគឺនេះមិញហ្នឹងណាគឺអត្ថបទមិញហ្នឹងហើយគឺអត្ថបទនេះណាអត្ថបទហ្នឹងគេដាក់13ដល់14ហ្នឹងជានេះសំណួរផ្សេងយើងត្រូវរកផ្សេងណាហើយមិញហ្នឹង14សំណួរផ្សេងយើងត្រូវរកផ្សេងទៀត ហើយនេះក៏ដូចគ្នាដែរយើងមើលមើលក្នុងនេះគឺទៀងដូចគ្នាណាយើងត្រូវthấyបើគេដាក់រូបភាពហ្នឹងយើងពិបាកមើលមិនពិបាកមើលទេយើងត្រូវមើលកន្លែងនេះថាទីនេះគឺជាកន្លែងណាអញ្ចឹងទីនេះគឺជាកន្លែងណាយើងស្ដាប់ទៅកន្លែងណាគេអានបញ្ជាក់អំពីណាមួយអញ្ចឹងទៅគឺនឹងឲ្យជាចម្លើយណាហើយយើងមើលក្រោមទៀតយើងមើលក្រោមនេះណាយើងឃើញរូបភាពនេះចងស្បែកជើងប៉ុន្តែយើងមិនឃើញអញ្ចឹងយើងត្រូវមើលកន្លែងនេះសិនណាអញ្ចឹងតើមនុស្សនេះកំពុងធ្វើអីនេះមនុស្សនេះទៅកំពុងធ្វើអីជាក់លាក់គេសួរថាមនុស្សនេះកំពុងធ្វើអីចឹងមនុស្សនេះកំពុងតែចងស្បែកជើងយើងទៅណាអញ្ចឹងយើងដឹងពាក់ស្បែកជើងយើងទៅណាអញ្ចឹងស៊ីនម៉ាល់អីចឹងទៅយើងដឹងយើងកម្រងរងទុកសរសេរពាក្យទុកទៅណាហ្នឹងបើសិនជាយើងធ្វើញាសាហើយញាសាអានហើយមុនណាគឺយើងបើកមើលទោះមកយើងសរសេរទុកហើយទោះមកយើងត្រៀមស្ដាប់ទៅស្រួលណាអូខេឥឡូវយើងមើលទៀតមើលនេះដូចគ្នាទេនៅទាំងអស់គ្នាណាទោះបីជាវាដាក់រូបភាពអញ្ចឹងអញ្ចឹងយើងឲ្យយើងស្ដាប់ណាមិនមែនយើងឃើញរូបភាពយើងអង្គុយតែស្ដាប់ទេណាគឺយើងត្រូវមើលសំណួរគេនេះណាយើងត្រូវមើលឲ្យដឹងថាគេចង់បានអីណាគេសួរពីអីអញ្ចឹងគេសួរថាតើហាងសម្លៀកបំពាក់នោះនៅកន្លែងណាអញ្ចឹងនៅកន្លែងណាយើងមើលទៅគឺវានៅជាន់ទីប៉ុន្មានយើងមើលសម្លៀកបំពាក់គឺនៅនេះណាអូខេមានថាជាន់ទី1ណាអញ្ចឹងស្ដាប់ទៅជាន់ទី1ឬក៏ណាមានថាវាជាប់ទៅនឹងធនាគារនេះនៅជាមួយនឹងធនាគារនេះណាជាងជាន់ទី1យើងស្ដាប់ទៅណាឬមួយណានៅចម្លើយនៅលេខ1ឬលេខ2លេខ3យើងអត់ដឹងទេសំខាន់ឬយើងស្ដាប់ណាគេលេខបន្តមកទៀតមកបាទនេះគឺជាវិញ្ញាសាឲ្យយើងស្ដាប់សំណួរណាយើងស្ដាប់សំណួរហើយគេអានចម្លើយឲ្យយើងណាគេអានសំណួរហើយគេអានចម្លើយឲ្យយើងទៀតណាអញ្ចឹងយើងកន្លែងនេះគឺជាវិញ្ញាសាដែលពិបាកណាតែវាមានករណីមួយចំនួនស្រួលដែរណាអញ្ចឹងកន្លែងហ្នឹងយើងនិយាយទៅកន្លែងណាដែលយើងស្ដាប់មិនបានយើងទៅយើងមិនបាច់ចាំឡងចោលឲ្យយើងត្រូវលុញវាដែរណាយើងត្រូវគ្រីសយើងត្រូវយកទៅលុញទៅនឹងក្តារចម្លើយដែលគេឲ្យយើងលុញហ្នឹងដើម្បីយកទៅកែហ្នឹងយើងលុញឡើងទៅណាលុញឲ្យចំលេខប្រមាណដែលយើងស្រឡាញ់យើងទៅណាលេខប្រមាណយើងស្រឡាញ់យើងទៅកុំលុញមកសំណួរអញ្ចឹងលុញលេខ2 3អញ្ចឹងទៅគឺអត់កើតទេយើងលុញតែមួយបានហើយណាឧទាហរណ៍យើងស្រឡាញ់លេខ1ទៅសំណួរ35យើងអត់ដឹងថាស្ដាប់ទៅវាមិនដឹងថាអូនឹងនិយាយពីអីប៉ុន្តែយើងធ្វើលុញចោលហើយ35យើងលុញស្រឡាញ់លេខ1យើងលុញលេខ1ឲ្យស្អាតទៅណាហ្នឹងអញ្ចឹង35រហូតដល់39ហ្នឹងគឺជាញាសាសំណួរណាមានថាគេអានសំណួរហើយគេអានចម្លើយឲ្យយើងណាអញ្ចឹងយើងត្រូវរកចម្លើយមួយណាឬយើងជ្រើសមួយចម្លើយណាត្រឹមត្រូវណាអញ្ចឹងបើស្នេហ៍យើងស្ដាប់បានទេយើងចាក់ខ្សែយកទៅណាអូខេក៏ប៉ុន្តែយើងត្រូវព្យាយាមសិនណាយើងមិនមែនចេះតែចាក់ទេណាអូខេហើយបន្ទាប់ទៀតយើងមើលទៀតណានេះគឺដូចគ្នាទេទាំងអស់ហ្នឹងគឺណាគឺមាញ់ហ្នឹងណាអានេះគឺជាញាសាណាដែលតកតងទៅនឹងរូបភាពឲ្យយើងស្ដាប់រូបភាពមើលរូបភាពឲ្យយើងស្ដាប់ដូចហ្នឹងឯងគឺជារូបភាព4សម្រាប់ឲ្យយើងសម្រាប់ចិត្តយកមួយណាអញ្ចឹងគេធ្វើការអានអញ្ចឹងអានកាលណាគេអានមកចំលេខណាមួយគឺនឹងហើយជាចម្លើយណាយើងត្រូវផ្ទៀងមើលណាហើយយើងត្រូវគិតថា11ថាម៉េចណា12ថាម៉េចណាឲ្យដឹងថាប្រើជាមួយលេខអីខ្លះណាអូខេអញ្ចឹងយើងមកបើសិនជាមកយើងដឹងហើយណាយើងប្រើលេខកាត់កូរ៉េណាអូខេហើយនេះដូចគ្នាទេតើកាយវិការនេះធ្វើអីយើងខត់ទុកឲ្យហើយណាយើងនឹងកុំផ្ទះអញ្ចឹងយើងដាក់កុំព្យូទ័រអញ្ចឹងទៅអញ្ចឹងឮមួយណាគឺចម្លើយវាគឺមួយនឹងចម្លើយយើងយកបានតែមួយទេរូបភាពណាយើងសម្រាប់ចិត្តយកគេសន្ទនាទៅគឺដឹងហើយណាអូខេហើយនេះយើងបន្តមកទៀតគឺញាសាស្ដាប់អញ្ចឹងចុងក្រោយរហូតដល់48ឥឡូវយើងមើលនេះគឺយើងគេអានសំណួរហើយគេពិភាក្សាណាឬក៏គេជជែកនិយាយស៊ូយ៉ាងទៅណាហើយប៉ុន្តែយើងកន្លែងនេះគឺយើងស្រួលស្ដាប់ទេគឺយើងត្រូវតែមើលខាងនេះណាគឺយើងមិនថានេះថាស្ត្រីនិងបុរសហ្នឹងហេតុណាណាហេតុអ្វីបានជាស្ត្រីបុរសហ្នឹងគឺយើងត្រូវមើលកន្លែងសំណួរគេនេះណាណាយើងមើលហ្នឹងហើយយើងស្ដាប់ទៅណាតមកគឺគាត់និយាយចំហ្នឹងមូលហេតុអីណាហើយនេះដូចគ្នាទេយើងមុនស្ដាប់គឺយើងត្រូវមើលដូចគ្នាទេណាយើងត្រូវតែមើលសំណួរគេហើយតមកយើងស្ដាប់ទៅណាហ្នឹងខាងក្រោមដូចគ្នាទេមើលសំណួរហើយយើងស្ដាប់ណា ឡូវយើងមើលខាងក្រោមទៀតគឺខាងក្រោមនេះយើងមើល50ជាង50គឺជាសំណួរដែលគេសន្ទនាជួបគ្នាតែម្ដងណាអញ្ចឹងយើងត្រូវផ្ទៀងឲ្យតន់ណានិយាយមានន័យថាអឺណាស្ត្រីហ្នឹងគឺជជែកអំពីអ្វីអញ្ចឹងស្ត្រីគាត់និយាយពីអីយើងរកចម្លើយទៅហើយបន្តមកទៀតអឺយើងមើលសំណួរខាងក្រោមនេះណាដែលគេឲ្យយើងឲ្យដូចខ្លឹមសារខាងក្រោមគេនេះណាចំណងខាងក្រោមណាគេខាងក្រោមគឺមានន័យថាអូខ្លឹមសារដែលគេនិយាយទាំងមូលនឹងណាអញ្ចឹងមួយណាដែលយើងស្ដាប់ទៅដឹងណាគឺគាត់និយាយចំមួយណាហ្នឹងហើយណាមានន័យនិយាយចំហ្នឹងគឺយើងត្រូវទៀងលេខ1លេខ2លេខ3លេខ4នេះណាអញ្ចឹងមិនមែនគាត់និយាយចំទាំងអស់ទេគាត់និយាយអឺខុសពីចម្លើយណាទោះបីជាគាត់និយាយចំខ្លះប៉ុន្តែវាអត់ត្រូវនឹងចម្លើយរបស់គេណាអញ្ចឹងកន្លែងខ្លះគាត់និយាយទៅចំចំណុចចម្លើយរបស់គាត់ណាអញ្ចឹងអស់ហើយគឺប៉ុណ្ណឹងណាវិញ្ញាសាគឺ50សំណួរណាអូខេឥឡូវប៉ុណ្ណឹងសិនស្លាកពីគាត់នឹងបង្ហាញជូនអ្នកគ្នាទ្រុសទ្រុសខ្លីៗណាអញ្ចឹងវិញ្ញាសាស្ដាប់អីគឺយើងមិនបានចាក់ស្ដាប់ទេណាអញ្ចឹងអ្នកនរគ្នាគាត់នឹងដឹងពីរបៀបមើលតិចតិចទៅណាហើយពេលយើងប្រឡងយើងមានវិញ្ញាសាស្ដាប់គេឲ្យយើងស្ដាប់ហើយណាអញ្ចឹងយើងកន្លែងណាយើងស្ដាប់មិនបានយើងចាក់យើងលុញយកទៅណាកុំឡងចោលអូខេអញ្ចឹងប៉ុណ្ណឹងសិនស្លាកពីសូមជូនពរអ្នកទាំងអស់គ្នាប្រឡងជាប់ណាអូខេចង់អរគុណសូមជម្រាបលា។